ខ្ញុំមកដល់ទៀតហើយនឹងខ្ញុំចន្ទាថ្ងៃនេះខ្ញុំនឹងលើករឿងនិទានថ្មីមួយទៀតហើយពីសិភៅប្រាជ្ញាជីវិតដែលមានចំណងជើងថាអ្នកស្ទួយត្រីពីរនាក់តោះរីករាយស្ដាប់ទាំងអស់គ្នាណាចេះដប់មិនស្មើប្រសពមួយមានមនុស្សជាច្រើនដែលចេះតែសង្ស័យថាព្រោះហេតុអ្វីទៅបានជាអ្នកតីគេធ្វើកិច្ចការបានសម្រេចរីឯខ្លួនឯងបែរជាជួបតែរឿងបរាជ័យតើមកពីយើងមិនពូកែដូចគេឬមួយមកពីគេមានវាសនាជាងយើង ជាសំណួរមួយដែលមនុស្សទូទៅតែនិយាយចឹងណាជួនកាលអាចត្រូវទាំងពីរយ៉ាងប៉ុន្តែប្រការសំខាន់បំផុតក៏នៅតែឆ្លាក់មកលើខ្លួនយើងដែលជាយើងដដែលអាចមកពីយើងព្យាយាមមិនតន់ដល់កម្រិតឬមួយគ្មានកោដដៃច្បាស់លាស់ជាក់លាក់ជាដើមទើបបានត្រឹមតែអង្គុយសម្លឹងមើលជោគជ័យរបស់អ្នកដទៃទាំងក្តីច្រណែនក្នុងចិត្តដូច្នោះមានមតិមួយពោលថាមនុស្សគំនិតខ្លីទោះជាពិចារណារឿងអ្វីក៏មិនបានគ្រប់ជ្រុងជ្រោយ មនុស្សទុនជាមិនតន់នឹងលោកដៃធ្វើផងក៏ខ្លាចមុនបាត់ទៅហើយមនុស្សដែលធ្វើអ្វីដែលគ្មានកោដដៃច្បាស់លាស់ទោះបីជាប្រើពេលច្រើនជាងអ្នកដទៃយ៉ាងណាក៏នៅតែធ្វើអ្វីៗមិនបានសម្រេចដែរទុយទៅវិញបើចិត្តយើងភ្លុះធ្លាយមិនងាករេមិនវារេសូម្បីតែប្រើពេលដល់តិចតួចក៏នៅតែអាចចាត់ការលើរឿងរ៉ាវបានល្អដែរតោះឥឡូវចូលរៀនចូលស្ដាប់ទាំងអស់គ្នាណាដល់វគ្គចូលថ្នាក់រៀនហើយ ថ្ងៃមួយមាននិស្សិតម្នាក់បានដើរកំសាន្តតាមមាត់ស្ទឹងដែលមានទឹកថ្លាឆ្វង់មើលឃើញដល់បាត់ដីនៅតាមមាត់ស្ទឹងមានបុរសចំណាស់ពីររូបកំពុងតែអង្គុយស្ទូកត្រីម្នាក់ម្នាក់អង្គុយនៅលើទាំងថ្មដោយប្រសាភ្នែកប្រឹងសម្លឹងចិត្តចង់រៀងរៀងខ្លួនគេសង្កេតឃើញថាបុរសចំណាស់ទី1វត្តសន្ទូចជាញឹកញាប់ប្រឡាក់ត្រីដោយស្ទូចបានដាក់ក្នុងទ្រុងជាបន្តបន្ទាប់ឯបុរសម្នាក់ទៀត ទ្រុងនៅទៅទេស្អាតទោះបីជាខំស្ទូចយ៉ាងណាក៏នៅតែស្ទូចមិនបានដដែលបុរសទី2ដែលស្ទូចត្រីមិនបានអន្ទះហិង្សាក្នុងចិត្តត្រមមិនបានគាត់ក៏ដើរមកក្បែរបុរសទី1ដែលស្ទូចត្រីបានយ៉ាងច្រើនហើយក៏សួរថាបងប្រុសបងស្ទូចត្រីបានចិត្តពេញទ្រុងឯខ្ញុំវិញត្រីមួយក៏ស្ទូចមិនបានដាក់នុយមកប្រហែល5នាតែផ្លែសន្ទូចក៏ទម្លាក់ចូលទៅក្នុងទឹកប្រវែងគ្នាតែលទ្ធផលបែរជាខុសគ្នាដាច់ស្រឡះតើបងអាចបញ្យល់ខ
ហ្នឹងគាត់បានសួរទៅបរោះអ្នកទៀតដែលគាត់ស្ទូត្រីបានចង់ឲ្យថាហេតុអីអញ្ចឹងណាអញ្ចឹងបរោះទី1ក៏ឆ្លើយថាអ្នកចង់ដឹងពីវិធីស្ទូត្រីរបស់ខ្ញុំឬការពើតវាគ្មានអីចម្លែកទេគ្រាន់តែខ្ញុំយល់ឃើញថាក្នុងប្រការខ្លះខ្លះដូចជាពេលបោះសន្ទូចទៅក្នុងទឹកអ្វីដែលខ្ញុំគិតនោះមិនមែនរឿងស្ទូចត្រីទេហេតុនេះខ្ញុំក៏មិនចាំបាច់ប្រញាប់ប្រញាល់អ្វីដែរក៏សាច់ភ្នែកខ្ញុំធ្វើងើយធម្មតាមិនប្រឹងសម្លឹងចុះឡើងទឹកមុខរបស់ខ្ញុំមិនប្រែប្រួលត្រីក៏វាស្ងប់អារម្មណ៍ហើយគិតថាមិនមានអ្វីនឹងបង្កគ្រោះថ្នាក់ដល់ខ្លួនភ្លេចគិតថាខ្ញុំជាអ្នកស្ទូចត្រីពួកវាក៏នាំគ្នាហែលលេងចុះឡើងក្បែរសន្ទូចខ្ញុំហេតុនេះទៅវាជាប់សន្ទូចខ្ញុំដែលងាយខ្ញុំឃើញអ្នកមិនបានធ្វើដូចខ្ញុំទេចិត្តអ្នកអន្ទះអន្សាចង់បានត្រីស៊ីសន្ទូចភ្លាមភ្លាមភ្នែកខំប្រឹងសម្លឹងទៅត្រីដែលកំពុងហែលចុះឡើងដែលជាហេតុធ្វើឲ្យទឹកមុខរបស់អ្នកប្រែប្រួលយ៉ាងខុសធម្មតានិងអាចក៏សម្គាល់យ៉ាងច្បាស់ត្រីតើក្តីសង្ស័យពីអាកប្បកិរិយារបស់អ្នកវាក៏ហែលកិច្ចបាត់អស់បើវាធ្វើមិនខ្មិចនឹងហ៊ានស៊ីសន្ទូចរបស់អ្នកទៅស្ដាប់ការរៀបរាប់របស់អ្នកទី1ចប់ហើយបរិសុទ្ធទី2ក៏ដឹងខ្លួនឡើងវិញគេធ្វើតាមអ្នកទី1ដោយសម្រួលអារម្មណ៍រៀបចំអេរីយ៉ាបាល់ខ្លួនឲ្យស្រួលបួលមិនយូរប៉ុន្មានគេក៏ស្ទួយត្រីបានជាបន្តបន្ទាប់ដោយអ្នកទី1ដែរតាំងពីដើមរហូតដល់ចប់សិននិស្សិតដែលចូលសង្កេតនៅក្បែរនោះបានស្ដាប់ឮសម្ដីបរិសុទ្ធទី1គេក៏យល់ស្របតាមយ៉ាងពេញចិត្តហើយក៏លន់មាត់និយាយថាគាត់និយាយបានត្រឹមត្រូវល្អណាស់ដើម្បីពុះពៀឲ្យដល់កោដៅរបស់ខ្លួនយើងត្រូវតែពុះពៀអនុវត្តទៅតាមបែបបទយ៉ាងជាក់លាក់បើមានគំនិតច្របូកច្របល់ច្រើនពេកផ្ទាល់នឹងរឿងកំពេចកំពុកច្រើនអារម្មណ៍ក៏បែកទៅច្រើនអារម្មណ៍ក៏បែកទៅច្រើនរឿងដែរมันអាចប្រមូលផ្ដុំមកចាត់ការរឿងធំបានទេជាហេតុនាំឲ្យយើងធ្វើកិច្ចការមិនបានល្អដូចគ្នានឹងបរិសុទ្ធទូចត្រីទាំងពីរនាក់ដែលមើលទៅពីក្រៅត្រង់ត្រីបែបផានសឹងតែប្រហាក់ប្រហែលគ្នាប៉ុន្តែដោះអារម្មណ៍ផ្ទុយគ្នាលទ្ធផលក៏ផ្ទុយគ្នាដាច់ស្រឡះអញ្ចឹងដែរហេតុនេះទោះជាធ្វើអ្វីក៏ដោយយើងគួរក៏សម្គាល់បងនៅអ្វីដែលមករំខានដល់អារម្មណ៍យើងឲ្យជ្រះស្រឡះសិនបើមិនអាចប្រមូលផ្ដុំកំណត់ឲ្យនឹងណូស៊ីចម្រើនបាននោះទេអ្នកពិតជាពិបាកនឹងធ្វើអ្វីមួយឲ្យបានសម្រេចណាស់ឃើញអ្នកផ្សេងផងកានរងរឿងកុំច្រណែននិន្ទាឆ្លៀននេះទោះជាគេមានភ័ព្វសំណាងលើសយើងបន្តិចបន្តួចក៏ដោយ
អ្វីៗកើតឡើងដោយសារតែការសន្សំវឹកហាត់ដ៏យូរអង្វែងរបស់គេសូមងាកមកពិចារណាខ្លួនឯងរៀនសូត្រតាមគេដើម្បីអនាគតអូខេអញ្ចឹងរឿងហ្នឹងគេអប់រំអំពីយើងឲ្យយើងចេះហៅថាមានចិត្តអំណត់ដែរព្រោះអីម្នាក់ៗភាគច្រើនគឺមានចិត្តអន្តះសាចង់ជោគជ័យចង់ជោគជ័យប៉ុន្តែធ្វើអីទេបើសិនជាយើងចង់ជោគជ័យយើងត្រូវប្រមូលអារម្មណ៍ប្រមូលចិត្តយើងធ្វើសកម្មភាពហើយយើងត្រូវដាក់គោលដៅឲ្យច្បាស់លាស់និងបានយើងជោគជ័យអូខេចឹងបើសិនជាមានកំហុសខុសឆ្គងត្រង់ចំណុចណាមួយសូមខន្តីអភ័យទោសហើយបងៗទាំងអស់គ្នាជួយ Subscribe YouTube Channel របស់យើងខ្ញុំផង Chenda Cam Official អូខេអរគុណច្រើនបាយបាយ